ជម្រាបសួរបងប្អូនទាំងអស់គ្នាចាសថ្ងៃនេះនាងខ្ញុំនឹងស្ទាយឲ្យ Linda នៅក្នុងការស្លៀកពាក់សម្រាប់ទៅវត្តដោយសារតែពេលខ្លះបងប្អូនយើងអត់សូវចូលចិត្តនៅក្នុងការស្លៀកពាក់ជាសម្ពុតបាត់ឬមួយក៏ភ័យខ្លាចនៅក្នុងការខូចហូបប្រមងពេលទៅវត្តដោយសារមានបាយសម្លឬមួយក៏មានទឹកអាចប៉ះពាល់លើហូបប្រមងអញ្ចឹងយើងអាចស្លៀកជាសម្ពុតជាមួយនឹងអាវដៃវែងដែលយើងពាក់ទៅវត្តបានដូចគ្នាមុននោះយើងបានទៅហាងខោអាវយើងបានទៅរើសខោអាវដែលសម្រាប់ស្លៀកពាក់ទៅវត្តអញ្ចឹងខោអាវដែលខ្ញុំរើសឲ្យ Linda ឲ្យសាមញ្ញប៉ុន្តែស្អាតរំទុំហើយមើលទៅគួរឲ្យដូចថាត្រូវទៅវត្តដោយសារมันមានភាពសិចស៊ីมันបញ្ចេញសាច់ច្រើនពេកអញ្ចឹងជាសម្ពុតវែងហើយនឹងអាវសហើយសម្ពុតយើងទៅវត្តយើងមិនបាច់ចាំគិតថាយើងត្រូវតែស្លៀកដូចជាសម្ពុតខ្មៅឬមួយក៏សម្ពុតពណ៌សកមសកមចំពោះការទៅវត្តនៅពេលភ្ជុំឬក៏ដូចជាចូលឆ្នាំដូចគ្នាដោយសារតែយើងទៅវត្តដោយសប្បាយរីករាយនាំយកម្ហូបអាហារយកទៅជូនដូនតាយើងអញ្ចឹងយើងអត់បាច់ចាំថាត្រូវតែស្លៀកពណ៌សកមសកមកម្មៅកម្មៅដូចយើងចូលទៅពិធីផ្សេងចាអញ្ចឹងសពតដែលខ្ញុំរើសឲ្យ Linda គឺជាសពតពណ៌រៀងបែកការឈុកខ្ចីដែលត្រូវជាមួយនឹងស្បែករបស់គាត់ហើយនឹងពណ៌សដែលយើងអាចពាក់ទៅក្នុងដូចថាកម្មវិធីទៅវត្តប៉ុន្តែយើងពាក់ទៅក្នុងកន្លែងធ្វើការទៅ office ក៏បានអញ្ចឹងថ្ងៃនេះខ្ញុំមកដល់កន្លែងរើសស្បែកជើងដោយសារតែយើងចិត្តទៅវត្តអញ្ចឹងយើងអត់ដឹងថាយើងត្រូវពាក់ស្បែកជើងបែបណាពេលខ្លះយើងចេះតែពាក់កែងខ្ពស់ពេកក៏វាពិបាកដើរអញ្ចឹងឥឡូវនេះខ្ញុំនាំ Linda មករើសស្បែកជើងដើម្បីឲ្យដឹងថាតើស្បែកជើងងាយស្រួលដើរទៅវត្តបែបម៉េចហើយពាក់មិនកុំឲ្យគាត់ឈឺជើងហើយណាមួយ Linda ក៏អត់សូវចូលចិត្តពាក់កែងខ្ពស់ប៉ុន្តែខ្ញុំនឹងឲ្យគាត់សាកល្បងប្រហែលជា 3-4-5 ម៉ូតដើម្បីឲ្យដឹងថាម៉ូតមួយណាដែលគាត់ចូលចិត្តជាងគេហើយសពតវែងហ្នឹងធម្មតាបើសិនជាយើងពាក់វែងពេកអត់មានពាក់បិជើងកែងបន្តិចវាធ្វើឲ្យយើងមើលទៅឃើញដូចថាដូចអលងសុំខុងវិញដល់ពេលណាយើងដាក់កែងទៅវាធ្វើឲ្យយើងលើកកម្ពស់យើងហើយឲ្យជាពិសេសគឺរាងតកៀកងចាឥឡូវនេះខ្ញុំបាននាំ Linda មកដល់ហាង Charles and Kit នៅលើផ្លូវសេនុនៅទល់មុខម្ដុំកន្លែង Sell Card ចាអញ្ចឹងខ្ញុំឃើញថាហាងមានស្បែកជើងច្រើនមានកាបូបច្រើនដែល Linda គាត់អាចជ្រើសរើសនៅម៉ូតគាត់ពាក់បានថាតើម៉ូតបែបណាដែលគាត់អាចពាក់ម៉ូតបែបណាដែលគាត់មិនអាចពាក់ហើយមួយទៀតនោះគឺអ្វីដែលពិសេសនោះ Charles and Kit កំពុងតែមានការបញ្ចុះតម្លៃសម្រាប់បុណ្យភ្ជុំបិណ្ឌនេះផងចាំបញ្ចុះតម្លៃច្រើនមែនតើហើយអញ្ចឹងត្រូវយើងត្រូវសំលុយបន្តិចអញ្ចឹងឲ្យអាចបងប្អូនបើសិនចាប់អារម្មណ៍ចង់មក Charles and Kit នោះគឺកំពុងតែចុះតម្លៃចាខ្ញុំជួយចិត្តពេលគេចុះតម្លៃអញ្ចឹងខ្ញុំអាចទិញបានច្រើនឥឡូវនេះខ្ញុំនាំ Linda ទៅមើលស្បែកជើងហើយលោថាតើស្បែកជើងមួយណាដែលត្រូវគាត់ចាឥឡូវនេះ Linda គាត់បានរើសខ្ញុំបានជួយរើសកែងឲ្យគាត់គឺគេហៅថា Which Here គឺកែងរបៀបមើលទៅដូចមួយផ្ទាំងជាប់គ្នាអញ្ចឹងហើយ mode ក៏សាមញ្ញដោយសារតែ mode នេះ Linda ភាគច្រើនគាត់ជួយចិត្តពាក់ mode ចំហជើងខាងមុខគាត់ពីព្រោះអីអត់ឲ្យឈឺជើងដោយសារគាត់អត់សូវជួយចិត្តស្បែកជើងណាដែលមានក្លុបមុខធ្វើឲ្យគាត់ឃើញឈឺជើងចាអញ្ចឹងនេះជាស្បែកជើងដែលស្រួលនៅក្នុងការដែលយើងគិតថាយើងទៅវត្តទៅឆ្ងាយឬមួយក៏វត្តដែលមានដីក៏ធ្វើឲ្យយើងស្រួលដើរដែរវាអត់ផងកាយនៅក្នុងដី
ហើយកាយនេះវាស្រួលដាស់ទៀតដោយសារតែពេលយើងទៅវត្តយើងប្រញាប់យើងគ្រាន់តែប្រឡែងវាចោលអត់បាច់ត្រូវការខ្ទាស់ចា៎ហើយស្បែកជើងមួយនេះគឺពណ៌សអឺស្អាតលើកជើងខ្ញុំស្រឡាញ់មែនតើដោយសារតែឃើញជើងលីនដាភ្លឺហើយសហើយមួយទៀតនោះគឺត្រូវជាមួយអាវរបស់គាត់អញ្ចឹងសម្រាប់យើងអ្នកដែលចូលចិត្តស្លៀកពាក់ឲ្យត្រូវអាវជាមួយស្បែកជើងឬក៏ស្បែកជើងជាមួយសំពត់គឺស្បែកជើងសនេះគឺត្រូវចាអ្វីដែលពិសេសនោះគឺកែងស្បែកជើងនេះគឺមានរាងចម្លែកប្លែកគេហៅថាបែបទាន់សម័យតបតចាញ់មកទៅដោយសាររាងវាដូចគេហៅថាខនហៀរបៀបដូចនំដាក់ការ៉េមរបស់យើងអញ្ចឹងហើយស្បែកជើងនេះងាយស្រួលពេលយើងពាក់ទៅវត្តដូចគ្នាត្រង់ថាវាងាយស្រួលនៅក្នុងការដោះពីព្រោះអីយើងអាចត្រូវការប្រើកលឹះខ្ទាស់ចុះខ្ទាស់ឡើងអញ្ចឹងយើងគ្រាន់តែដោះខ្ទាស់ហ្នឹងទៅបានតែតើតអ្នកដែលគាត់មានជំនាញនៅក្នុងការពាក់ស្បែកជើងកែងស្រួចស្រួចអញ្ចឹងគាត់អាចពាក់អានេះបានពីព្រោះអានេះបើសិនជាយើងទៅតាមវត្តនៅស្រុកស្រែវាអាចផុងដេញបន្តិចក៏ប៉ុន្តែបើយើងពាក់នៅក្នុងកន្លែងធ្វើការគឺស្រស់ស្អាតហើយបែបទាន់សម័យចាហើយនេះជាស្បែកជើងដែលគេហៅថាអេសកាប៉ាំងហ្នឹងហើយវាមានកែងស្បែកជើងទូចហើយស្បែកជើងនេះទៀបល្មមកែងស្រួលពាក់នៅក្នុងដូចថាពេលយើងទៅធ្វើការនៅក្នុង office អីស្រួលហើយមើលទៅស្អាតមានរាងបែប elegant អញ្ចឹងយើងពាក់ទៅស្អាតតែគ្រាន់ថាមួយពេលយើងទៅវត្តវាមានផលវិបាកនៅក្នុងកតាស់នេះបន្តិចអញ្ចឹងពេលយើងចូលវត្តចូលអីវាពិបាកអញ្ចឹងបើសិនជាយើងពាក់នៅក្នុងកន្លែងធ្វើការឬក៏ទៅកម្មវិធីផ្សេងៗស្បែកជើងនឹងងាយស្រួលជាងពាក់ទៅវត្តចា៎ហើយស្បែកជើងនេះមួយទៀតនោះគឺជួយឲ្យលីនដាអត់ឃើញនៅម្រាមជើងរបស់គាត់ហើយជាពិសេសនៅកន្លែងនេះកន្លែងនេះគឺអត់ឃើញអាស្នាមជើងយើងដែលមានចោលអញ្ចឹងវាមើលទៅស្រស់ស្អាតជាមួយនឹងស្បែកជើងនឹងតែម្ដងដោយសារតែអត់ឃើញមានរូបរាងជើងរបស់យើងចេញមកទាំងអស់ពេកអញ្ចឹងបានន័យថាយើងលាក់ជើងរបស់យើងបើមិនជាយើងមានជើងម្រាមអត់សូវស្អាតអីយើងអាចពាក់ស្បែកជើងបែបនេះបានចា៎ហើយស្បែកជើងពណ៌ខ្មៅនេះជាពណ៌ដែលងាយស្រួលនៅក្នុងការជ្រើសរើសសម្លៀកបំពាក់គ្រប់ប្រភេទអញ្ចឹងលីនដាក៏អាចពាក់ស្បែកជើងនឹងទៅធ្វើការក៏បានពាក់ទៅកម្មវិធីផ្សេងៗក៏បានហើយបើទៅវត្តក៏ងាយស្រួលដោយសារគេហៅថាកែងនេះគេហៅថាកែង block heel អញ្ចឹងជាកែងមួយដុំដែលអត់ឈឺជើងងាយស្រួលនៅក្នុងការដើរទៅវត្តដែលដូចខ្ញុំនិយាយមុនអញ្ចឹងថាកែងដែលមានដូចថាដីផុកដីអីវាដើរទៅស្រួលអត់ផងហើយអញ្ចឹងនៅក្នុងនេះដូចគ្នាការដោះហ្នឹងក៏ស្រួលដែរយើងអត់ត្រូវការដោះកតាស់អញ្ចឹងធ្វើឲ្យគាត់ងាយស្រួលនៅក្នុងការដោះចា៎ហើយស្បែកជើងមួយនេះវិញគឺគេហៅថាស្បែកជើងក្បាត់កែងអញ្ចឹងស្បែកជើងក្បាត់កែងនេះក៏មានដុំកែងគេហៅថាដុំហ្នឹងអញ្ចឹងងាយស្រួលនៅក្នុងការដើរយើងទៅកន្លែងដីផុកឬមួយក៏នៅក្នុងដូចថាអ្នកដែលគាត់អត់សូវចេះដើរកែងអញ្ចឹងគឺគាត់ពាក់ស្បែកជើងបែបនេះបានហើយមានខ្សែឆ្នូតនឹងក្បាច់ទាន់សម័យគឺស្អាតមែនតើហើយបលៀតថ្នាំកញ្ចក់តិចអាហ្នឹងមើលទៅឃើញលើកជើងមែនតើដោយសារតែស្បែកជើងខ្មៅវាជួយឲ្យលើកជើងរបស់យើងអញ្ចឹងអ្វីដែលពិបាកនៅក្នុងការទៅវត្តដូចគ្នាគឺយើងពិបាកនឹងប្រើកតាស់ដោះនេះអញ្ចឹងស្បែកជើងនេះយើងអាចពាក់បាននៅក្នុងកន្លែងធ្វើការច្រើនជាងពាក់ទៅវត្តចា៎បងនេះលីនដាបានជួយយើងនៅឲ្យគាត់ចូលចិត្តហើយស្បែកជើងស្រួលស្រួលពាក់លើវត្តចា៎ហើយឥឡូវនេះយើងត្រឡប់ទៅផ្ទះវិញហើយជាចុងក្រោយនេះខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងសុខសប្បាយនៅពេលដើរលេងបឹងជុំមិនជួបជុំក្រុមគ្រួសារទាំងរីករាយចា៎សូមអរគុណ